ចំណេះពេញខ្លួនយងខ្លួនមិនរយចេះទូលមានបដៅគេណាបើគ្មានបានទទួលអីទេបើអៀនខ្លួនអញនិយាយទៅអៀនខ្មាស់តែណាយើតលាក់មកលើខ្លួនអញបើណាចាស់ប៉ណែថាលែងអៀននឹងខ្មាស់ហើយលុយទៅអីយកទៅចេះខ្មាស់អៀនអីទៀតទេបើហួរទៅហើយបើសំកោតសំសរសើរព្រះធម្មលង្ការមណីនេះចៅអតិកាទីនេះក៏ថ្ងៃមុខទៅនឹងចម្រើនលូតលាស់ប៉ុន្តែលូតលាស់បានអាស្រ័យការឧបត្ថម្ភពីញោមញាតផងណាលោកគ្មានសម្បត្តិត្រឹមអីទេបើអត់មានអីទេប៉ុន្តែញោមញាតជ្រះថ្លាផងថាឃើញលោកធ្វើល្អលោកបាត់បាត់អស់បានជ្រះថ្លាបើបានញោមបើលោកប្រពិតបដិបត្តិមិនអស់ក៏មិនអាចជ្រះថ្លាបានទេអានេះអញ្ចឹងមិញសំជ្រាបអញ្ចឹងបានដាទីនេះគេលែងមើលងាយហើយមិនណាមើលងាយទេចូលមកគេស្ងាយគេសរសើរគ្រប់តែគ្នាណាវាផុតពីសពុំស្មើយោអ្នកមានរបស់ពុំស្មើសក្តានោះសូវបងធនធានកុំខុសអញ្ញាសូវបងទ្រព្យសម្បត្តិឲ្យខុសនឹងច្បាប់ប្រទេសច្បាប់បរិជាសូវមានជំងឺឲ្យមើលងាយឡើងមានណាមើលងាយទេកន្លែងនេះមានគេស្ងាយគេសរសើរអរិគេមិនថាចាប់ឆ្កែដាក់លើថាសមាសទេរួចផត់អើយតែមិនស្រួលកណ្ណាខ្លួនឯងនោះនៅហ្នឹងស្រួលខ្លួនឯងនៅហ្នឹងឯងអេពិបាកដល់ហើយព្រមបាទប្រសងសម្រាប់សុសតតាក់មិនមែននិយាយខ្ញុំបានទេអាតាហ្នឹងហើយវាធ្លាក់បូរាណនោះថាគេថាអើយគោមកក្រោលស្អុយឈ្មោលទាំងអស់គោមកក្រោលមកវងឈ្មោលទាំងអស់ប្រុសទាំងអស់មារិមយ៉ាងទៀតអើយអញ្ចឹងកូនប្រុសដូចអញ្ចឹងចោលទិស8អញ្ចឹងកូនស្រីដូចអញ្ចឹងចោល500លោក5យើងអ្នកគ្រប់គ្រងស្រីហើយញោមញាតថាចោលទិស8ច្រើនឬចោល500ច្រើនប្រយ័ត្នថាខុសចោល500អត់ច្រើនទេណាអាទិស8គ្រប់ទិសគេអត់ប្រាប់ចំនួនទេអូយអានេះលំបាកនេះបើសិនយើងអប់រំបានទេបណ្ដោយឲ្យអ្នកបួសនឹងប្រព្រឹត្តអលិជីប្រទេសផ្ដាស់ទៅវាដូចជីវិតនឹងប្រមូលយកមនុស្សអាក្រក់មកអញ្ចឹងបង្កើតសង្គមអាក្រក់ក្នុងសាសនាកលែងពីសាមនុស្សឲ្យល្អអត់ដល់យើងមិនបានអប់រំឲ្យស្អាតទេវាទៅជាស្ទាវទៅជាទំនើងពេញណាពេញណីដូចចោល500នៅនឹងឯងដូចយើទៅប្រមូលចោលមកអញ្ចឹងអត់ដូចចោលទិស8ដូចទៅប្រមូលចោលមកអញ្ចឹងវាតាពូនឹងចោលឲ្យយើងមិនចោលហើយមិនចាំបបអនាថាទេទទួលស្គាល់ថាយើងមិនចោលបើអញ្ចឹងខំជិះវៀងខ្លួនឯងកុំឲ្យទៅជាមិនចោលស្ដែងផងជាថាផងផងទៅកុំឲ្យខ្លួនឯងធ្លាក់ជាមិនចោលខំកែខ្លួនដែរអញ្ចឹងណា